អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី។នៅចាំគូស្នេហ៍ខ្មែងចាស់នេះដែរឬទេ?ឥឡូវនេះគាត់រៀបការបានមួយឆ្នាំហើយស្រាប់តែខាងស្រីពុលពេកថាចាថាតើគាត់បាននិយាយបែបណានោះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា។ ប្រ IMITIA ច្រើនច្បាស់ជានៅចាំនារីវ័យក្មេងមានរូបស្រស់ស្អាតបានសម្រាយច័ន្ទរៀបការជាមួយបុរសមានអាយុច្រើនជាងខ្លួននោះក្រុមនារីវ័យក្មេងរៀបការជាមួយបុរសចំណាស់នេះរួចមកក៏មានអ្នកលេងបណ្ដៃសង្គមចេះច្រើនបាននិយាយថានាងរៀបការព្រោះតែឃើញគាត់មានទ្រព្យសម្បត្តិច្រើនតែបើងាកមកដឹងការពិតវិញវាមិនដូចអ្វីដែលមនុស្សមួយចំនួនទោចគិតនោះទេតាមពិតបុរសវ័យចំណាស់ ដែលជាស្វាមីនារីវ័យក្មេងរូបនោះលោកជាអ្នករត់ផាសែបមួយរូបប៉ុណ្ណោះហើយនាងគូជាបុគ្គលក្នុងធនីគេមួយរូបផងដែរទោះបីនារីវ័យក្មេងជាប្រពន្ធមានស្វាមីវ័យច្រើនជាងខ្លួនក៏ពិតមែនតែអ្នកទាំងពីរស្រឡាញ់គ្នាដោយចិត្តឲ្យពួកគេក៏តែងតែបង្ហាញពីជីវិតប្តីប្រពន្ធអ្នកទាំងពីរយ៉ាងផ្អែមល្ហែមមិនចាញ់គូស្វាមីភរិយាវ័យស្របាលគ្នាប៉ុន្មានឡើយ រឿងស្នេហានិងក្តីស្រឡាញ់មិនបានកំណត់វ័យនោះទេជាពិសេសការដែលស្រឡាញ់មនុស្សម្នាក់ក៏មិនបានកឹតលើរូបសម្បត្តិមួយមុខនោះដែរស្នេហាមួយកើតឡើងបានទាល់តែមនុស្សពីរនាក់យល់ចិត្តគ្នាហើយស្នេហាក៏មិនបានប្រកាន់ពីអាយុពលសម្បោឬជាតិសាសនានោះទេសំខាន់បំផុតអ្នកដែលយើងបានជ្រើសរើសយកមកធ្វើជាដៃគូរួមជីវិតអាចមើលថែផ្ដលក្តីសង្ឃដល់យើងបានរហូតឬអន់ ជាស្ដែងក្រោយរៀបការបានប៉ុន្មានឆ្នាំមកនេះនារីដែលជាភរិយាបូរះវ័យចំណាស់រូបនេះបានបង្ហោះសារអួត២អតច្ចរិកម្មីនិងជីវិតប្តីប្រពន្ធខ្លួនយ៉ាងដូចណេះថាប្តីសម្លាញ់អកុនបងដែលចូលមកក្នុងជីវិតអូនបងរៀនអូនឲ្យស្គាល់២បុប្ផហេតនៃការោះអូនសានពេញចិត្តដែលបានคลายជាដៃគូជីវិតដើររួមផ្លូវជាមួយបង ទាំងដឹងថាផ្លូវនោះវាពិបាកក៏ដោយតែអូនក៏ពេញចិត្តនឹងតស៊ូព្រោះអូនដឹងថាដៃគូជីវិតរបស់អូនជាមនុស្សល្អនឹងមានគុណដំឡៃគ្រប់គ្រាន់សម្រាប់ឲ្យអូនតស៊ូជាមួយបានទោះបីយើងគ្មានគ្រប់យ៉ាងតែអ្វីដែលយើងមានគឺយើងមានចិត្តនឹងការតស៊ូជាមួយគ្នាស្គាល់ជីវិតថា តើយើងចង់បានអ្វីអូនសែនស្ដាយដែលអូនមិនអាចឈឺជំនួសបងអូនចង់ឃើញបងមានសុខភាពល្អអ្វីដែលអូនចង់បាននឹងប្រាថ្នារាល់ថ្ងៃសូមឲ្យបងបានស្ថិតនៅជាមួយរហូតទៅអូនស្រឡាញ់បងណាស់ប្តីសម្លាញ់ផ្ទះលុយកាក់យើងគ្មានឡើយតែអ្វីដែលប្តីស្រេចថាល្អគឺអូនទទួលស្គាល់គ្រប់យ៉ាងអ្វីដែលជាភាពត្រឹមត្រូវគឺបងតែងតែជ្រុំជ្រែងចិត្តញ អូននឹងរួមផ្លូវជីវិតនេះជាមួយបងសម្តែងនារីវ័យក្មេងជាភរិយាបានធ្វើឲ្យមនុស្សជាច្រើននិយាយថាចង់លើកជាតិស្កលហើយចាប្រិមទិជាច្រើនច្បាស់ជានៅចាំគូស្នេហ៍ពួកគាត់ទាំងពីរនាក់ដែលរៀបការកាលពីប្រហែលឆ្នាំចុងក្រោយនេះដោយសារតែប្តីចាស់ហើយប្រពន្ធខ្មែងធ្វើឲ្យមានការចាប់អារម្មណ៍ពេញបណ្ដាញសង្គម អ្នកក្លះនាយីថារៀបការមិនបាននៅនោះទេប្រកបជាបីបាក់គ្នាដោយសារតែខាងស្រីមើលឃើញទ្រព្យសម្បត្តិរបស់តែជាមនុស្សចាស់ប៉ុន្តែការកិតរបស់មនុស្សមួយចំនួននោះគឺខុសស្រឡះតែម្ដងថ្មីៗនេះអ្នកបានបង្ខំសាអួតអំពីស្វាមីរបស់ខ្លួនបង្ហាញការស្រឡាញ់គ្នាកាន់តែខ្លាំងមិនមែនដោយការយល់ឃើញរបស់អ្នកដតីឡើយ ជាហើយតាក់តងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា